ជម្រាបសួរបងប្អូនថ្ងៃនេះចង់ចែករំលែកតកតងជាមួយវីដេអូសង្ខេបខ្លីៗការប្រព្រឹត្តទៅនៃពិធីបោះឆោតជ្រើសរើសប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6ឃើញថាមានការចូលរួមពីវត្តមានគណៈធិបតីបាទមានលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យសិល្បៈគ្រប់ទម្រង់វត្តមានសិល្បករសិល្បៈការនីដ៏ល្បីជាច្រើនរូបមែនទែនមកជួបជុំគ្នាដើម្បីបង្កើតនៅគេហៅថាព្រឹត្តិការណ៍មួយដ៏ធំអស្ចារ្យបាទការជឿរើសប្រធានសមាគមសិល្បករខ្មែរអាណត្តិថ្មីគេថាបងប្អូននៅឃើញហើយបាទនេះបើសិនជា fan របស់លោកគ្រូអ្នកគ្រូបាទមិនថាជាសិល្បករសិល្បការនេះគ្រប់ទម្រង់ផ្សេងបុរាណសម័យកំ្លែងបងប្អូនអាចនឹករលឹកគាត់អាចទស្សនាបានថ្ងៃនេះឃើញថាពួកគាត់បាទបែកយូរហើយពេលដែលជួបគាត់គ្មានអ្វីដែលសប្បាយចិត្តឃើញគាត់មានសុខភាពល្អទេបាទព្រោះថាយើងត្រូវតែគ្រប់ថែទាំមរតកមនុស្សរស់របស់យើងដែលជាលោកគ្រូអ្នកគ្រូសិល្បករចំនួនមុនបើសិនជាអត់មានពួកគាត់ក៏យើងអត់មានអ្នកសិល្បករចំនួនក្រោយផងដែរបាទជាមោទនភាពថ្ងៃនេះខ្ញុំបានធ្វើពិធីកជាមួយនិមលហើយយើងធ្វើបទអធិស្ឋានបាទបេក្ខភាព3រូបគឺមានលោកគួយជីវិនលោកផាត់តារារតបាទរួមទាំងបាទលោកជំទាវអ្នកឧញ្ញាម៉ៃចំណានបាទដែលជាបេក្ខភាពទាំង3រូបឈរឈ្មោះអនុញ្ញាតឲ្យសិល្បករសិល្បការនីចូលរួមធ្វើការបោះឆ្នោតដើម្បីជ្រើសរើសប្រធានសមាគមបាទនេះគឺជាបទឧទ្ទិសនាមបេក្ខភាពរបស់យើងម្ដងរូបបន្ទាប់ពីបាទបទឧទ្ទិសនាមហើយក៏យើងចូលរួមធ្វើការបោះឆ្នោតលោកអ្នកឃើញហើយបើសិនជា fan របស់គាត់សុំមេត្តា comment ឈ្មោះខាងក្រោមនេះបាទវត្តមានបាទបងប្រុសឧញ្ញាខេមរៈសេរីមុនបងប្រុសហេងឡុងវត្តមានសិល្បករសិល្បការីច្រើនមែនទែនចូលរួមធ្វើការបោះឆ្នោតហើយក្រៅពីនេះទៀតគឺសកម្មភាពល្អៗច្រើនដែលចោលបងប្អូនទស្សនាហើយចូលរួមបាទផ្ដល់ជាស្នាមញញឹមចែករំលែកទាំងអស់គ្នាព្រោះថាបានថត highlight អញ្ចឹងក៏បានបងប្អូនរបស់យើងទស្សនាទៅក៏អាចសង្ខេបជាមួយព្រឹត្តិការណ៍ខ្លីៗនេះបងស្រីគង់សុជាតិជាមួយនឹងបងប្រុសជាវិបុលបាទក៏បានចូលរួមធ្វើការបោះឆ្នោតផងដែរក្រៅពីនេះលោកសវណ្ណមករាបាទបងប្រុសមករាបងប្រុសមេងមិនលោបាទនេះពិធីករពិធីការនេះនិយាយកំដរបរិយាកាសកុំឲ្យស្ងាត់អញ្ចឹងបងប្អូនបើសិនជាមើលឃ្លីបនេះឃើញមុខពិធីករពិធីការនេះច្រើនពេករៀងកុំឲ្យធុញដោយសារតែបាទនិយាយអញ្ចឹងគាត់កាមេរ៉ាចាប់បានច្រើនបន្តិចបងប្រុសមេងមិនលីបាទសិល្បករសិល្បករនេះសម័យបាទនីគីបាទបានចូលរួមបាទដេវីតបាទណូភីលីបាទពិធីករពិធីការនេះទៀតអញ្ចឹងបងប្អូនអរគុណច្រើនណាហើយថ្ងៃនេះក៏មានឃើញលោកអ៊ូបុនរ៉ាត់ហៅក្រឹមជាមួយសិលីក៏បានបោះឆ្នោតលោកសាក់តារាសម្ដែងបាទលោកគ្រូសាស្ត្រាចារ្យសិល្បករសិល្បការនីមកពីបាទក្រសួងវប្បធម៌ជាសិល្បៈបងប្រុសកម្ពុជាបាទបងអូនសិសិនៀតបាទលោកពូកុយបងអូនសិទេពប្រឹកក៏បានចូលរួមដែរនៅព្រឹកនេះវត្តមានសិល្បករសិល្បការច្រើនមែនទែនបាទបងប្រុសខេមរៈភិរុនបាទក្រៅពីនេះគឺយើងមាននៅបងប្អូនសិល្បករសិល្បការនីតារាចម្រៀងតារាសម្ដែងបាទអូបាទបងស្រីអោសគុណកញ្ញាបាទបងប្រុសនៅបៃរិតសុកសៃឡាលីនវត្តមានសិល្បករសិល្បករនេះច្រើនមែនទែនបងប្អូននេះអ្នកនាងទឹមរដ្ឋាបាទដល់បានបោះឆ្នោតផងដែរទឹមវតីហ្វាហ្វាបាទសរាយសក្តាគេថាមកចូលរួមបោះឆ្នោតតាំងពីព្រឹកតែម្ដងបងប្អូនស្រីសំសេនៀតបាទហើយក្រៅពីនេះគឺបាទអ្នកនាងយុធិតរដ្ឋាព្រមទាំងលោកឃុំពុនអដែតសប្បាយចិត្តបងប្អូនដែលសិល្បករសិល្បការនីរបស់យើងរួបរวมគ្នាជាធ្លុងមួយហើយចូលរួមបាទបងស្រីសុនសវណ្ណឆៃបាទនេះសិល្បករសិល្បការនីបងប្រុសសវិនហ្វីលីបបាទលោកណខនដែលពួកគាត់បានលះបង់ពេលវេលាហើយបានខិតខំប្រឹងប្រែងចូលរួមធ្វើការជឿរើសសម្រាប់នៅគោលដៅសម្រាប់នៅវាសនារបស់បាទប្រធានសមាគមមិញលោកពាក់មីក៏បានចូលរួមផងដែរបាទធីវី
បាទសិតតសិល្បករសិល្បការនីល្បីល្បីដែលគាត់បានចូលរួមបាទចោះឈ្មោះបោះឆ្នោតជ្រើសរើសប្រធានសមាគមអាណត្តិថ្មីបាទនេះម៉ាដូណាហ្វេនហ្វេនរបស់ម៉ាដូណាអាចខមមិននៅខាងក្រោមកម្មវិធីជាបន្តបន្ទាប់បន្ទាប់ពីសិល្បករសិល្បការនីចូលរួមធ្វើការបោះឆ្នោតហើយក៏យើងមាននៅពិធីរាប់ selection out បាទរាប់ selection ហើយលទ្ធផលក៏បងប្អូនបានដឹងដែរបាទការពិព្រឹកមិញនេះបាទខ្ញុំពិធីករពិធីការនេះក៏ចូលរួមធ្វើការបោះឆ្នោតដូចគ្នាបាទព្រោះតាពីអ្នកខ្ញុំក៏ពីសម្លេងដែរពនាងតូចនរោត្តមជាណាបងស្រីថនលក្ខណាផ្ដល់កិត្តិយសចូលរួមហើយក៏ផ្ដិតយករូបភាពទុកជាអនុស្សាវរីយ៍នៅក្នុងថ្ងៃដ៏ពិសេសដែលសិល្បករសិល្បការនេះរបស់យើងបានរួបរមគ្នាជាធ្លុងមួយសាមគ្គីគ្នាបាទក្នុងការចូលរួមជឿឆ្អើជាមួយនឹងការងាររបស់សមាគមព្រោះថាសមាគមគឺជួយអ្នកសិល្បករសិល្បការនេះបានច្រើនមែនទែនកន្លងមកបងប្អូនសមាគមមិនត្រឹមតែលើកស្ទួយអ្នកសិល្បៈបាទចូលរួមលើកស្ទួយសិល្បៈវប្បធម៌អរិយធម៌របស់ជាតិយើងទេសមាគមក៏ចូលរួមវិភាគទានក្នុងការចូលរួមជួយបាទសិល្បករសិល្បការនេះចាស់ជរាដែលបានមានការងារច្រើនកន្លងមកដែលដឹកនាំដោយលោកជំទាវចនច័ន្ទលក្ខណាឥឡូវនេះពិធីរាប់ស្លឹកឆ្នោតក៏បានបាទរាប់បណ្ដាបាទហើយម្នាក់គឺស្រែកហ៊ោកញ្ជ្រៀវតាម selection out បន្ទាប់ពីបានលទ្ធផលហើយបាទបងសីចោះចាត់លក្ខណៈក៏ធ្វើបទទស្សនាមជូនដល់លោកជំទាវបណ្ឌិតសភាចារភឿងសក្តារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងផ្ដិតយករូបភាពទុកជាអនុស្សាវរីយ៍ហើយរៀបចំកម្មវិធីផ្ទេរតំណែងតែម្ដងដែលលទ្ធផលជារួមនោះបងប្អូនបានដឹងហើយគឺចូលរួមអបអរសាទរជូនទៅកាន់លោកជំទាវអ្នកអង្គញាម៉ៅចំណានដែលបានជាប់ឈ្មោះបាទជាប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6បាទនេះគឺជាពិធីពិសាអាហារថ្ងៃត្រង់ជួបជុំក្រុមការងារជួបជុំបេក្ខភាពទាំង3រូបដែលបានចូលឈ្មោះបោះឆ្នោតសប្បាយចិត្តណាស់បងប្អូនអញ្ចឹងអ្នកដែលបានទស្សនាវីដេអូនេះឃើញឈ្មោះ idol ណាដែលខ្លួនឯងស្រឡាញ់នឹកឃើញខមមិននៅខាងក្រោមហើយ share ទាំងអស់គ្នាអរគុណច្រើន